មហាជនរំពឹងខ្លាំងលើភាពជោគជ័យរបស់អ្នកលេងគុនខ្មែរព្រមសំណាងខណៈត្រៀមខ្លួនប្រកួតនៅសង្វៀនថៃហ្វៃឆាប់ឆាប់ខាងមុខនេះ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631អ្នកលេងគុនខ្មែរដែលគេស្គាល់រហស្សនាមថាជាងកាត់សក់ដៃឯកព្រំសំណាងបានចាចេញពីមាតុភូមិនៅព្រឹកនេះដើម្បីចូលរួមការប្រកួតកម្មវិធី Thai Fight ក្នុងជំនួបរវាងកីឡាកររុស្ស៊ីនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2023ខាងមុខនេះកីឡាករល្អជង្គង់និងកែងមួយរូបនេះកំពុងមានប្រិយភាពយ៉ាងខ្លាំងបន្ទាប់ពីរូបគេបានបង្ហាញសមត្ថភាពនៅលើសៃវៀនថៃហ្វៃតាមរយៈការផ្ដួលគូប្រកួតជនជាតិបារាំងត្រឹមទឹកទី1ពលគឺកីឡាករបារាំងរូបនោះបោះបង់ការប្រកួតព្រមទាំងទទួលបានខ្សែក្រវ៉ាត់មួយគ្រឿងដែលជាហេតុទទួលបានប្រិយភាពកាន់តែខ្លាំងឡើងពីសំណាក់អ្នកស្នេហាគុនខ្មែរជាមួយគ្នានេះមហាជនបានដាក់ក្តីសង្ឃឹមយ៉ាងខ្លាំងលើកីឡាករគុនខ្មែរព្រំសំណាងក្នុងការប្រកួតលើកទី2របស់កីឡាករខ្មែររូបនេះក្នុងជំនួបរវាងកីឡាកររុស្ស៊ីក្នុងកម្មវិធី Thai Fight ខាងមុខនេះផងដែរ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631